ដឺជានិបាតសាប់សម្គាល់ឈ្មោះវងត្រកូលអភិជនឬសម្រាប់ដាក់មុខឈ្មោះអេសរៈជនឬក៏ជនដែលជាប់ខ្សែស្រឡាយស្ដាច់ផងឧទាហរណ៍ឌឺហ្គោលដែលខ្មែរគ្រប់គ្នាបានស្គាល់ស្រាប់និងដឹងថាលោកជាអភិជនភាសាបារាំងនិបាតសាប់ឌឺថាប៉ាទីឃ្យូលឡឺណូប៊ីលយ៉ានិបាតសាប់អភិជននេះគឺមានជាអាតឌឺឌី
de apostrophe និង de la ដោយឡែក សម្រាប់ឈ្មោះ de Lopez ត្រង់ចំណុច មាន de ពីមុខឈ្មោះ de Lopez នេះ គ្រួសារ ខ្សែ ស្រឡាយ ពកជួយគេ នៅ ស្រុក ខ្មែរ ដែល បាន រួច ជីវិត រស់ ពី របប ប៉ុល ពត ខ្មែរ ក្រហម និង មក រស់ នៅ ស្រុក បារាំង ធ្លាប់ បាន និយាយ ដំណាល ពី ចម្ងល់ តូច មួយ នៅ ពេល ដែល ពួកគេ មក ដល់ ទឹកដី អឺរ៉ុប សម្រាប់ មនុស្ស នៅ បច្ចឹម ប្រទេស គេ ឆ្ងល់ ថា de Lopez ហេតុ អ្វី ត្រូវ មាន de នៅ ពី មុខ គេឆ្ងល់ដូច្នេះពីព្រោះថា Lopez ជាទម្លាប់ធម្មតា ជាឈ្មោះរបស់មនុស្សទូទៅ ឬមនុស្សសាមញ្ញតែប៉ុណ្ណោះ នៅអឺរ៉ុប គឺកម្រមានជាប់ខ្សែអ្នកធំខ្លាំងណាស់ ពីអតីតកាល រឿងនេះ ក៏ព្រោះតែព្រះរាជវង្សខ្មែរ បានសពរាជហារតី ថ្វាយ de បន្ថែម ឲ្យវង្សត្រកូល Lopez ដែលជាចំណុចពិសេសប្លែកមួយ សម្រាប់ត្រជាអ្នកអឺរ៉ុប ជាឧទាហរណ៍ជាក់ស្ដែង ខ្មែរយើងធ្លាប់មានឮឈ្មោះ ពីសម័យសង្គមរាស្ត្រនិយម ថាមានលោកជំទាវ ស្បៃរឿង de Lopez ដែលជាភរិយាមន្ត្រីធំ បម្រើការនៅខាងតុលាការ សាលាជំនះក្តី និងក្រសួងយុតិធម៌ផង លោកជំទាវ ស្បៃរឿង de Lopez ក៏បានចេញចូលរាជវាំងជាញឹកញយដែរ ជាទូទៅគេតែងចំណាំថា ក្រុមគ្រួសារកូនកាត់ ដែលមានដំណពុជពងវង្សត្រកូល ជាប់ឈាមជ័រ ពកជួយគេ និង អេស្ប៉ាញ គឺច្រើនតែស្នាក់នៅម្ដុំភ្នំពេញ កំពង់ហ្លួង និងជាពិសេស នៅក្នុងស្រុកពញាឮ ចំពោះស្រុកពញាឮ ពាក្យឮ ទំនងជាខ្លាយមកពីឈ្មោះ រីរី ជាភាសាអេស្ប៉ាញ រី រីស ដែលខ្មែរយើងនិយាយពូលយេសូ ជាពាក្យចេញមក ក៏ខ្លាយទៅជាពាក្យឮទៅវិញ អ្នកស្រាវជ្រាវបារាំង សន្និដ្ឋានថា ព្រះរាជាខ្មែរ បានផ្ដល់គោរមងារពញា ឲ្យទៅអ្នកដំណើរ អេស្ប៉ាញ ម្នាក់ ឈ្មោះថា រី Hernan Gonzalez នេះបើតាមបុព្វជិតកាតូលិក លោក François Ponchot ដែលបានសរសេរកត់ត្រាឲ្យដឹងនៅក្នុងសៀវភៅរបស់គាត់ មានចំណងជើងថា La Cathédrale de la Rizière ប្រវត្តិ 450 ឆ្នាំនៃវិហារគ្រឹះនៅស្រុកខ្មែរ នៅលើទឹកដីខ្មែរ នៃព្រះរាជធានី ឧដុង ពួក ខ្សែ ស្រឡាយ ពកជួយគេ និង អេស្ប៉ាញ ទំលាប់ ប្រកាន់ យក សាសនា កាតូលិក តាម ដូនតា របស់ ពួកគេ ប៉ុន្តែ មាន ភព អាក្រក់ ត្រូវ ពួក ជនជាតិ ចាម ធ្វើ ទុក្ខ បុក ម្នេញ វាយ ប្រហារ កាប់ សម្លាប់ ហើយ ដើម្បី គេច ពី សេចក្តី ស្លាប់ ក្រោម ស្នាដៃ ចាម ក្រុម គ្រួសារ ពកជួយគេ និង អេស្ប៉ាញ មួយ ចំនួន បាន រត់ គេច ភៀស ខ្លួន ចោល ក្រុង ឧដុង ទៅ រស់ នៅ កន្លែង ខេត្ត ផ្សេង ផ្សេង ទៀត ហើយនេះ ក៏ទំនងជាឧទាហរណ៍ជាក់ស្ដែង សម្រាប់មេតិហ៊ាន Susten Fernandez ដែលមានកំណើតនៅខេត្តពោធិ៍សាត់ លោក Susten Fernandez ជារដ្ឋលេខាធិការក្រសួងការពារជាតិ សម័យសម្ដេចសីហនុ និងក្លាយជាអគ្គមេបញ្ជាការកងទ័ព នៅសម័យលន់នល់ ក្រៅពីដានខ្លះៗ ទាំងអស់នេះ គឺនៅមានភាសាជាទឹកតាំងមួយដែរ ពីព្រោះថាភាសាពកជួយគេ ក៏នៅសល់ខ្លះដែរ សម្រាប់ការប្រើប្រាស់ នៅក្នុងភាសាខ្មែរប្រចាំថ្ងៃ ដូចជាពាក្យ រៀល គឺលុយប្រាក់ រៀល រូបិយប័ណ្ណជាតិ និងក្រដាស់ គឺក្រដាស់សៀវភៅ សម្រាប់សរសេរកត់ត្រានោះ ដែលត្រូវអ្នកស្រាវជ្រាវបរទេស បញ្ជាក់ថា វាខ្លាយមកពីពាក្យ ពកជួយគេ ស្លាកដានមួយទៀត គឺជាទីតាំង ហើយប្រសិនបើគេមិនរំលឹកទេ ទំនងជាត្រូវបំភ្លេចរហូត នោះគឺស្ពានកូនកាត់ ស្ពានកូនកាត់ លែងមានទៀតហើយ ពីព្រោះថាសប្តាហ៍ថ្ងៃ វាបានប្រែជាកន្លែង វាមានឯករាជ្យ ក្រុងភ្នំពេញ គេហៅស្ពានកូនកាត់ យ៉ាងដូចនេះ គឺសំដៅទៅដល់ស្ពាន ដែលឆ្លងទៅ ភូមិ ឬតំបន់ ដែលមានកូនខ្មែរ កាត់ប្រចាំលោករស់នៅ នោះគឺម្ដុំបឹងកេងកង និងម្ដុំវត្តប្រយូវង មហាវិថីព្រះនរោត្តមបច្ចុប្បន្ននេះ ដែលពីដើមឡើយ មានសម្បូរកូនខ្មែរកាត់អឺរ៉ុប